ផ្ទុះឆ្លងរលកទី3ទៀតហើយម៉ាឡេស៊ីថ្ងៃនេះរកឃើញអ្នកឆ្លងកូវីដរហូតដល់6000នាក់នៅក្នុងមួយថ្ងៃបងប្អូនជាទីគោរពរាប់អាននេះគឺជាការឆ្លងមិនធ្លាប់មានបាទពីមុនមកសម្រាប់ប្រទេសម៉ាឡេស៊ីនៅក្នុងតំបន់អាស៊ានយើងនេះពាក់ព័ន្ធជាមួយនឹងម៉ាឡេស៊ីដែលជាប្រទេសមួយស្ថិតនៅក្នុងតំបន់អាស៊ានបានទប់ស្កាត់ស្ងប់ស្ងាត់នៃជំងឺ COVID-19 មួយរយៈពេលធំឥឡូវនេះប្រទេសនេះបានផ្ទុះខ្លាំងជាងមុនបន្ថែមទៅទៀតដែលពីមុនផ្ទុះរកឃើញរយអ្នកតែប៉ុណ្ណោះឥឡូវនេះឃើញរាប់ពាន់អ្នកនៅក្នុងមួយថ្ងៃមួយថ្ងៃនៃជំងឺ COVID-19 ករណីរកឃើញចំនួនដ៏ច្រើននេះធ្វើឲ្យប្រជាពលរដ្ឋឥណ្ឌូនេស៊ីរដ្ឋាភិបាលក្រសួងសុខាភិបាលនៃប្រទេសនេះពិតជាមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះរលកទី3នៃប្រទេសម៉ាឡេស៊ីនេះហើយដោយសារតែការផ្ទុះថ្មីថ្មីធ្វើឲ្យរដ្ឋាភិបាលម៉ាឡេស៊ីត្រូវរកវិធានការជាបន្តបន្ទាប់និងបន្ទាន់ថ្មីដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៅក្នុងប្រទេសរបស់ខ្លួនស្របពេលដែលពលរដ្ឋផ្ទុះច្រើនបែបនេះបាទសម្រាប់ថ្ងៃទី19ខែឧសភាហើយនៅក្នុងការផ្ទុះថ្មីនៃរលកទី3បាទពលរដ្ឋឥណ្ឌូនេស៊ីបាត់បង់ជីវិតក៏មិនមែនតិចអ្នកដែរចំពោះរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលកំពុងតែខ្វែងដៃខ្វែងជើងស្វែងរកវ៉ាក់សាំងចាក់ជូនប្រជាពលរដ្ឋខ្លួនទោះបីជាយ៉ាងណាក៏ដោយនៅប្រទេសម៉ាឡេស៊ីបានប្រកាសរកឃើញអ្នកឆ្លងកូវីដរហូតដល់6,075នាក់នៅក្នុងថ្ងៃទី19ខែឧសភាឆ្នាំ2021នេះខណៈប្រទេសនេះកំពុងតែប្រឈមមុខជាមួយនឹងការផ្ទុះឆ្លងនៃរលកទី3នៃជំងឺកូវីដការផ្ទុះឆ្លងនៅក្នុងថ្ងៃនេះគឺជាការឆ្លងលើកដំបូងហើយនៅក្នុងប្រទេសម៉ាឡេស៊ីដែលរកឃើញច្រើនខ្លាំងរហូតដល់6000អ្នកនោះដោយកាលពីថ្ងៃទី30ខែឧសភាខែមករាឆ្នាំ2021ម៉ាឡេស៊ីក៏ធ្លាប់បានរកឃើញករណីឆ្លងខ្ពស់បំផុតរហូតដល់5728អ្នកនឹងនៅក្នុងប្រទេសរបស់ខ្លួនដែលការរកឃើញនេះត្រូវបានរដ្ឋាភិបាលម៉ាឡេស៊ីបានធ្វើសេចក្តីថ្លែងការណ៍ភ្លាមៗរហូតដល់មានការបបិទតំបន់សំខាន់ៗមួយចំនួនទីប្រជុំជនទីក្រុងដោយបង្កើតឲ្យមានការលក់ដូរចល័តនៅក្នុងសកម្មភាពមួយនេះប្រទេសម៉ាឡេស៊ីឥឡូវនេះត្រូវបានផ្ទុះឡើងសារជាថ្មីម្ដងទៀតនៃជំងឺ COVID-19 ហើយចំនួនអ្នកផ្ទុះឡើងសារជាថ្មីនេះរហូតដល់ជាង6000នាក់ដោយសារតែការផ្ទុះឡើងបានធ្វើឲ្យប្រជាពលរដ្ឋក៏ដូចជារដ្ឋាភិបាលបានកំពុងតែមានការព្រួយបារម្ភហើយអ្នកបាត់បង់ជីវិតក៏ត្រូវបានរកឃើញកើនឡើងជាបន្តបន្ទាប់គួរបញ្ជាក់ផងដែរថានៅក្នុងចំណោមករណីឆ្លងថ្មីទាំងអស់ភាគច្រើនរកឃើញនៅក្នុងតំបន់បាខ្លាំងវ៉ាលីដោយចំនួនអ្នកឆ្លង2251នាក់នេះយើងរកឃើញតែនៅក្នុងខេត្តមួយនៅក្នុងប្រទេសម៉ាឡេស៊ីហើយរកឃើញនៅក្នុងស៊ីឡង់កូគឺចំនួន660នាក់គឺនៅក្នុងតំបន់មួយបាននៅភាគខាងជើងនៃប្រទេសម៉ាឡេស៊ីបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like